ពីអតីតកាលពេលទិញកាហ្វេមួយកែវគេអាចប្រើប្រាស់កែវថ្មដោយគេមិនចាំបាច់ប្រើផ្លាស្ទិកឡើយប៉ុន្តែសម័យបច្ចុប្បន្នវិញម្នាក់ៗប្រើកែវជ័រនិងទុយោជ័រប្រងព្រាតទោះបីជាបរិភោគនៅតាមហាងកាហ្វេក្តីចំណែកពេលយើងទៅផ្សារវិញទោះផ្សារទំនើបឬផ្សារធម្មតាក្តីម្នាក់ៗត្រូវប្រើប្រាស់ថង់ផ្លាស្ទិកដើម្បីវេចខ្ចប់អីវ៉ាន់មកផ្ទះវិញទាំងនេះខ្លាចជាទម្លាប់មួយដែលពិបាកកែនិងមានផលប៉ះពាល់សម្រាប់បរិស្ថានផងបើគ្មានការយកចិត្តទុកដាក់ដូច្នេះសំណួរសួរថាតើសំណង់រឹងដែលចំណាយពេលរាប់រយឆ្នាំទើបរលាយនោះមានការគ្រប់គ្រងបានល្អហើយឬនៅតើវានឹងជះឥទ្ធិពលបែបណាដល់សុខភាពមនុស្សនិងបរិស្ថាននៅថ្ងៃអនាគតកាលនៅក្មេងចាស់ៗតែងតែបង្រៀនយើងឲ្យចោលសំរាមក្នុងធុងប៉ុន្តែពួកគាត់មិនបានបង្រៀនយើងឲ្យចេះកាត់បន្ថយសំរាមនោះទេជាពិសេសគឺការកាត់បន្ថយផ្លាស្ទិកហេតុអ្វីនេះក៏ដោយហេតុថាចំនួនមុនផ្លាស្ទិកមិនទាន់ក្លាយជាបញ្ហាចោតនោះទេម្យ៉ាងការកាត់បន្ថយផ្លាស្ទិកគឺជាទម្លាប់ថ្មីដែលត្រូវសម្របទៅនឹងបរិបទនៃបញ្ហាថ្មីដែលបានបង្កើតដោយមនុស្សនៅសតវត្សទី21នោះគឺបញ្ហាបរិស្ថានដូចជាការបំពុលទឹកបំពុលដីបំពុលខ្យល់ដែលសុទ្ធសឹងជាបញ្ហាដែលកើតឡើងតាមរយៈការផ្លាស់ប្ដូរនៃបច្ចេកវិទ្យាជាការពិតណាស់របបកំហើញថ្មីក្រៅពីជួយសម្រួលការរស់នៅរបស់មនុស្សក៏នាំមកនូវជាមួយផលវិបាកថ្មីដល់មនុស្សផងដែរនៅពេលយើងចោលសំរាមក្នុងធុងរួចយើងគិតថាទួលនីតិរបស់យើងគឺចប់ហើយព្រោះសំរាមទាំងនោះនឹងត្រូវគេប្រមូលយកទៅដាក់នៅទីលានចាក់សំរាមប៉ុន្តែបើយើងសាកស្រមៃបន្តទៀតថានៅទីលានចាក់សំរាមគេនឹងយកសំរាមទាំងនោះទៅធ្វើអ្វីទៀតយកទៅដុតឬកប់ឬកែច្នៃឬប្រើប្រាស់ឡើងវិញស្ទើរតែគ្រប់ជម្រើសនៃការរំលាយសម្រាប់ចោលជាពិសេសផ្លាស្ទិកសុទ្ធតែបង្កហានិភ័យដល់សុខភាពនិងបរិស្ថានការដុតសម្រាមដែលហុយផ្សែងពេញអាកាសនឹងបង្កឲ្យប៉ះពាល់ដល់សុខភាពប្រជាជនដែលរស់នៅជុំវិញតំបន់ជាពិសេសកុមារអាចនឹងបង្កឲ្យមានជំងឺផ្លូវដង្ហើមនិងបង្កឲ្យមានបញ្ហាសុខភាពផ្សេងទៀតចំណែកការកប់សម្រាមគឺជាការបំពុលដីបើនិយាយពីការកែច្នៃវិញនៅក្នុងប្រទេសកម្ពុជាយើងជឿជាក់ថាពុំទាន់មានការកែច្នៃសម្រាមបានល្អនៅឡើយនោះទេតើអ្នកជឿទេថាប្រទេសកម្ពុជាមានលទ្ធភាពកែច្នៃសំរាមបានគ្រប់គ្រាន់បើសូម្បីតែប្រទេសមហាអំណាចដែលមានបច្ចេកវិទ្យារីកចម្រើនដូចជាអាមេរិកបានដុតសំរាម6ដងច្រើនជាងការកែច្នៃដែរនោះនេះបើតាមគេហទំព័រចលនាប្រឆាំងការបំពុលដោយផ្លាស្ទិកថ្មីត្បិតតែយើងមានការកែច្នៃសំរាមខ្លះក៏ដោយយើងនៅតែជឿជាក់ថាវានៅតែមានទំហំតិចតួចនៅឡើយបើយើងសង្កេតនៅតាមធុងសំរាមនានាគឺភាគច្រើនពុំទាន់មានការបែងចែកសំរាមនៅឡើយហើយសំរាមដែលលាយឡំគ្នានោះត្រូវបានប្រមូលដាក់ទីលានចោលសំរាមទាំងអស់និយាយដល់សម្រាប់ផ្លាស្ទិកនេះដែរយើងសូមទាញការចាប់អារម្មណ៍របស់ប្រិមិត្តអ្នកអានបន្តិចទៅផ្ដោតលើវត្តមាននិងការបំពុលដែលបង្កដោយផ្លាស្ទិកក្នុងបរិស្ថានតាមពិតទៅផ្លាស្ទិកត្រូវបានបង្កើតឡើងនៅក្នុងឆ្នាំ1907ហើយគ្មានអ្នកធ្លាប់ប្រមាណមើលឃើញទេថាវត្ថុនេះអាចបង្កផលប៉ះពាល់ដល់បរិស្ថានខ្លាំងក្នុងសតវត្សនេះដូច្នេះពិតហើយថាផ្លាស្ទិកត្រូវបានប្រើប្រាស់ដើម្បីសម្រួលដល់ការរស់នៅរបស់មនុស្សក្នុងយុគសម័យបដិវត្តឧស្សាហកម្មប៉ុន្តែក្រោយមកការប្រើប្រាស់ផ្លាស្ទិកកាន់តែរីកដុះដាលកាន់តែខ្លាំងឡើងរហូតដល់វាមានវត្តមានស្ទើរពាសពេញមហាសមុទ្រទៅហើយអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះវាមានរបាយការណ៍សិក្សាជាច្រើនស្ដីពីមីក្រូផ្លាស្ទិកតូចៗបានបង្ហាញវត្តមានទៅដល់តំបន់មហាសមុទ្រអាតិចដែលជាតំបន់ទឹកកកដាច់ឆ្ងាយពីមនុស្សអ្នកស្រាវជ្រាវជឿថាវាបានឆ្លងមកដល់តំបន់អាតិចពីតំបន់ទីប្រជុំជននានាដោយសារខ្យល់បក់និងភ្លៀងព្រិលមីក្រូផ្លាស្ទិកគឺស្ថិតនៅក្នុងខ្យល់និងអាចផ្លាស់ទីនៅក្នុងបរិយាកាសអ្នកស្រាវជ្រាវបានរកឃើញមីក្រូផ្លាស្ទិកនៅតាមទីក្រុងដូចជាដងហ្គុនប្រទេសចិនក្រុងទេហេរ៉ង់នៃប្រទេសអ៊ីតាលីនិងនៅក្រុងប៉ារីសប្រទេសបារាំងជាដើមដែលភាគច្រើនវាបានទៅដល់ទីនោះតាមរយៈការហោះហើរក្នុងបរិយាកាសប្រិមិត្តក៏ប្រហែលជាធ្លាប់ឃើញវីដេអូបង្ហាញពីផលប៉ះពាល់នៃសំរាមផ្លាស្ទិកលើជីវៈចម្រុះក្នុងសមុទ្រដូចជាសត្វអណ្ដើកសមុទ្រនិងត្រីបាឡែនជាដើមវាជាសោកនាដកម្មដ៏ធំធេងមួយដោយហេតុថាផ្លាស្ទិកកំពុងបន្តគំរាមកំហែងដល់បរិស្ថានជីវៈចម្រុះរួមទាំងសុខុមាលភាពរបស់មនុស្សយើងម្នាក់ៗផងដែរបើតាមរបាយការណ៍របស់ស្ថាប័នអភិរក្សមហាសមុទ្រផ្លាស្ទិកគឺត្រូវបានរកឃើញនៅក្នុងខ្លួននៃសត្វបក្សីសមុទ្រជាង 60% និង 100% នៅក្នុងខ្លួនសត្វអណ្ដើកសមុទ្រទាំងអស់ដោយសារតែពួកគេមិនអាចបែងចែករវាងចំណីនិងសំរាមផ្លាស្ទិកប្រកបណាស់ថាវាពិតជាគំរាមកំហែងដល់អាយុជីវិតសត្វទាំងនោះវិលមុំសំគួរដែរហើយយើងជាផ្នែកមួយនៃពិភពលោកចាប់ផ្ដើមបង្កើតទម្លាប់កាត់បន្ថយផ្លាស្ទិកពីថ្ងៃនេះតទៅក្រៅពីរស់នៅអាស្រ័យផលលើផែនដីមនុស្សយើងម្នាក់ៗក៏កំពុងមានចំណែកបំផ្លិចបំផ្លាញផែនដីមិនតិចដែរ
ពលគឺរាប់ចាប់តាំងពីមានបដិវត្តឧស្សាហកម្មអំឡុងឆ្នាំ1850មកពិភពលោកត្រូវបានបន្តរងគ្រោះខ្លាំងជាងពេលណាទាំងអស់ជាពិសេសតាមរយៈការរីកចម្រើននៃបច្ចេកវិទ្យាការបង្កើតរោងចក្រឧស្សាហកម្មការប្រើប្រាស់យានយន្តដែលផលិតឧស្ម័នពុលការជីកខួងយុគរ៉ែការបង្ហូរជាតិពុលចូលសមុទ្រឬទន្លេនិងសកម្មភាពកាប់ទន្ទ្រានព្រៃឈើជាដើមនោះសុទ្ធសឹងតែជាការបង្កហានិភ័យដល់ពិភពលោកយ៉ាងណាក៏ដោយដើម្បីរួមចំណែកការពារនិងសង្គ្រោះពិភពលោកឡើងវិញយើងអាចចាប់ផ្ដើមសកម្មភាពតូចមួយដែលមនុស្សគ្រប់គ្នាអាចធ្វើបាននោះគឺការកាត់បន្ថយផ្លាស្ទិកយើងអាចចាប់ផ្ដើមមកធ្វើវាបន្តិចម្ដងបន្តិចម្ដងរហូតក្លាយជាទម្លាប់ប្រចាំថ្ងៃរបស់យើងទម្រាំពិភពលោកអាចរកឃើញសម្ភារៈវេចខ្ចប់ជំនួសឲ្យផ្លាស្ទិកទាំងស្រុងបានអ្នកអាចសាកល្បងបង្កើតទម្លាប់ងាយៗដូចជាចាប់ផ្ដើមប្រើដបទឹកផ្ទាល់ខ្លួនពេលចេញក្រៅជំនួសការទិញទឹកសុទ្ធដែលប្រើប្រាស់ដបផ្លាស្ទិកនៅពេលចូលហាងទិញកាហ្វេឬភោជនីយដ្ឋានអ្នកក៏អាចបដិសេធប្រើកែវជ័រឬទុយោជ័រដោយប្រើដបទឹកឬទុយោដែលអាចប្រើប្រាស់ឡើងវិញបានចំណែកពេលទៅផ្សារអ្នកគួរប្រើកន្ត្រកឬថង់ធំសម្រាប់ដាក់សម្ភារៈបន្លែផ្លែឈើចូលគ្នាតែមួយតាមអ្វីដែលអាចធ្វើទៅបានយើងក៏អាចចាប់ផ្ដើមប្រើប្រអប់បាយស្លាបព្រាសមជាប់ខ្លួនពេលទៅសាលាឬកន្លែងធ្វើការដោយជំនួសឲ្យការប្រើប្រាស់ផ្លាស្ទិកតែម្ដងហើយចោលសរុបមកបើទោះបីសកម្មភាពរបស់យើងមានទំហំតូចក៏ដោយតែប្រសិនបើមនុស្សភាគច្រើននៅក្នុងប្រទេសយើងនិងបណ្ដាប្រទេសនានានៅលើពិភពលោកចាប់ផ្ដើមធ្វើវានោះវានឹងក្លាយជាការរួមចំណែកដ៏ធំមួយក្នុងការសង្គ្រោះបរិស្ថានពិភពលោកអ្វីៗគ្រប់យ៉ាងគឺផ្ដើមចេញពីយើងទាំងអស់គ្នាហើយសូមចូលរួមទាំងអស់គ្នាដើម្បីភាពស្រស់បំព្រងនៃភពផែនដី